គ្រាន់តែនឹកគិតថាម្ដេចបានជាសេចក្តីសុខរបស់យើងមិនស្មើនឹងសេចក្តីសុខរបស់គេប៉ុណ្ណឹងក៏ល្មមកើតទុកបានដែរព្រោះសេចក្តីសុខចំពោះមុខនោះត្រូវគិតនោះឯងរុញចេញអំពីចិត្តឲ្យខ្ចាត់បាត់ទៅផ្ញើប្រាក់ដាក់ធនាគារបានតែកុំផ្ញើសុខនឹងអ្នកដទៃមិនបានទេមនុស្សយើងតែងប្រយ័ត្នខ្លាចចោលតែបែរជាមិនខ្លាចបាត់ពេលវេលាដែលតែងតែគិតជាអកុសលទៅក្នុងរឿងដទៃទាំងដែលពេលរស់របស់ខ្លួនឯងមានតិចតួចស្រាប់ផងរឿងដែលនាំឲ្យយើងកើតទុក្ខលំបាកចិត្តគ្រាន់តែក្នុងជាតិនេះរាប់ភ្លេចមិនចាំបាច់ពោលដល់ទឹកភ្នែកច្រើនជាងមហាសមុទ្រនោះឡើយដូច្នេះយើងកុំឲ្យសេចក្តីសំខាន់ទៅក្នុងរឿងដែលកើតទុក្ខឥឡូវនេះរហូតដល់មិនអាចសុខនឹងអ្វីជុំវិញខ្លួនមិនអាចសុខជាមួយនឹងម៉ែឪជាមួយនឹងព្រះរតនត្រ័យនោះតើរឿងស្អីក៏សំខាន់សម្បើមម្ល៉េះបើយើងនឹកមិនដល់សច្ចៈទេត្រឹមនឹកថាយើងមុខតែភ្លេចខ្ញុំបានឮមកមានអ្នកបើករថយន្តឲ្យអ្នកមានប្រាក់ច្រើនអ្នកពូលថាខ្ញុំខំធ្វើការដើម្បីគាត់តែទីបំផុតគាត់ប្រឹងមួយជីវិតដើម្បីខ្ញុំដោយមានអ្នកនោះបានស្លាប់ទៅនៅប្រាក់ប្រមាណ$19,000 លានសម្រាប់ភរិយារបស់គាត់លុះក្រោយមកភរិយានោះក៏បានរៀបការនឹងបុរសអ្នកបើករថយន្តនោះឯងពាក្យថាដើម្បីខ្ញុំជាពាក្យសន្មតប៉ុណ្ណោះដោយបរមត្ថគឺចិត្តដឹងអារម្មណ៍យើងមានសិទ្ធិស្រឡាញ់ពេញចិត្តនឹកគេប៉ុន្តែយើងគ្មានសិទ្ធិគ្រប់គ្រងគួងហែងគេនោះបានឡើយដូច្នេះទើបគួរប្រើសិទ្ធិយើងជាមនុស្សមកទូមានចិត្តយើងទូមានចិត្តខ្លួនឯងឲ្យគ្រប់គ្រងមើលថែខ្លួនឯងដើម្បីមិនចាំបាច់គួងហែងអ្វីឲ្យកើតទុក្ខនៅក្នុងโลกនេះតទៅទៀតទេបើមិនបានអប់រំសតិប្បដ្ឋានទេជាប្រក្រតីគឺសម្គាល់ថាអញឃើញអញឮដោយមិនបានយល់ដឹងថាចិត្តយើងឃើញចិត្តឮនោះឡើយរឹតតែមិនដឹងថាបញ្ចវិញ្ញាណជាវិបត្តិនៃកម្មពាក្យចាស់ថាស៊ូចង្អៀតកាយតែកុំតែចង្អៀតចិត្តបើចង្អៀតចិត្តទោះបីមានផ្ទះប៉ុណ្ណាប៉ុនភ្នំក៏ដោយក៏នៅតែនៅមិនបានដដែលខំប្រឹងរកទ្រព្យមួយជីវិតទាំងលោភៈទាំងយួរដល់ពេលចិត្តស្លាប់
ស្រាប់តែមានសេចក្តីត្រេកអរអ្វីសំបីតែបន្តិចចំពោះទ្រព្យសម្បត្តិនោះទាំងនោះផងទាំងដែលមិនធ្លាប់ដឹងថាវាមានសភាពបែបនឹងសោះឡើយបើអត់ទឹកក៏អត់មានគួរបើអត់គួរទេក៏ឈូកមិនអាចដកបានដែរយ៉ាងណាមិញបើអត់តណ្ហាក៏អត់មានទុក្ខបើអត់មានទុក្ខក៏អត់មានសតិប្បដ្ឋានដែរដូច្នេះឯងតើចាំបាច់ត្រូវមានពូជសតិប្បដ្ឋានគឺការសិក្សាបរមត្ថធម៌តែជាការសិក្សាបរមត្ថក្នុងជីវិតជាក់ស្ដែងនេះប្រៀបបីដូចជាពូជឧត្តមគឺការឈូកបើយើងគ្រាន់តែជាអ្នកមើលមិនមែនជាតួអង្គក្នុងសាច់រឿងនោះទេដូច្នេះយើងរមែងបានឃើញហេតុផលនៃធម្មជាតិទាំងពួងដែលកើតឡើងត្រឹមត្រូវឲ្យយើងបានសុខគឺសុខចិត្តរដូវកាលនៃជីវិតមួយក្នុងសាច់រឿងដែលកន្លងទៅគ្មានអ្វីឲ្យអាល័យឡើយព្រោះថាទីបញ្ចប់នៃសាច់រឿងរបស់ជីវិតគឺបរមសុខបញ្ចប់ទុក្ខនៅខាងមុខទេតាខ្សែគប់ជាមួយនឹងមនុស្សខ្វាក់ភ្នែកបានប៉ុន្តែមនុស្សចិត្តខ្វាក់គប់រោគមិនបានឡើយគួរគប់រោគទានសិលភាវនាការសិក្សាព្រះធម៌ត្រូវប្រយ័ត្នចិត្តខ្វាក់អកុសលវិតកៈខ្លួនឯងមានស្ត្រីម្នាក់កើតទុក្ខខ្លាំងព្រោះកូននិងស្វាមីបានស្លាប់ក្នុងឧបទ្ទវហេតុទុក្ខក្រៃកន្លងទៅបានមួយខែអាស្រ័យហេតុផលបានមួយជីវិតសត្វស្រាប់តែដឹងខ្លួនសប្បាយចិត្តបន្តិចអាចញញឹមបានក៏បាននឹកឃើញថាជួយត្រឹមសត្វបានគូចិត្តប៉ុណ្ណឹងអញ្ចឹងយើងជួយដល់មនុស្សទៀតទៅទីបំផុតស្ត្រីនោះអាចជួយខ្លួនឯងឲ្យស្ងប់ចិត្តត្បិតបានជួបនឹងព្រះធម៌បណ្ឌិតមិនបាននៅមិត្តធម៌គឺគុណធម៌ដែលរាប់អានគ្នាជាមួយមិត្តអំពីបុគ្គលណាដោយខ្លួនឯងក៏បានសន្សំធ្វើនៅឧបការៈគុណចំពោះបុគ្គលមុខបុគ្គលនោះតែគេមិនសុទ្ធដឹងគុណមិនមានមិត្តធម៌ដូច្នោះបណ្ឌិតមិនត្រូវរិស្យាឬក៏មិនត្រូវខឹងជេរដល់បុគ្គលនោះដែរតែត្រូវដើរចេញអំពីបុគ្គលនោះសន្សឹមគឺកុំឲ្យកើតវិវាទជាសត្រូវនឹងគ្នាគោលអំពីក្រសែជីវិតទៅតាមយថាកម្មគឺមនុស្សយើងម្នាក់ឯងរៀងខ្លួនបើយើងស្លាប់ទៅកើតជាសុនខក៏គ្មានអ្នកណាទៅកើតជាមួយនឹងយើងដែរទោះស្រឡាញ់គ្នាស្ទើរលេប៉ុណ្ណាក៏ដោយដូច្នេះហើយ
ទើបឥឡូវនេះយើងមិនត្រូវខ្លាចការរស់នៅម្នាក់ឯងនោះឡើយប៉ុន្តែត្រូវប្រឹងប្រែងជួយខ្លួនឯងកុំចូលកុំរំពួយដាក់អ្នកណាឲ្យសោះពីព្រោះគេមិនឲ្យតម្លៃយើងច្រើនណាស់ណានោះទេគឺគេឲ្យតម្លៃយើងគឺយើងឲ្យតម្លៃខ្លួនឯងអំពីការរស់នៅម្នាក់ឯងក៏ជាសោះជីវិតមានតម្លៃនិងមានសេចក្តីសុខនៅទីកន្លែងណាដែលគេឲ្យតម្លៃយើងស្រឡាញ់មនុស្សដែលស្រឡាញ់យើងចេះទុកចិត្តមនុស្សដែលគួរឲ្យទុកចិត្តបានខ្សែគប់អ្នកមានចំណេះដឹងនិងគុណធម៌ចេះថែរក្សាទឹកចិត្តមនុស្សល្អទាំងអស់នោះហាត់រៀនកុំឲ្យយកចិត្តទុកដាក់ខ្វល់កើតទុកក្តៅក្រហាយជាមួយនឹងអ្នកដែលមិនស្រឡាញ់យើងទាំងអ្នកដែលមិនមានបំណងល្អមករកយើងនោះឡើយអប់រំឲ្យឃើញសច្ចៈនៃជីវិតការពិតនៃលោកមនុស្សដោយច្រើនភ្លេចទិសដៅនៃជីវិតខ្លួនឯងរវល់ការងារលៀបយួរកាមគុណភ្លេចអ្នកផ្ទះភ្លេចម៉ែឪដែលចាស់ភ្លេចកូននៅតូចគឺពលមិនបានមើលខែឲ្យដិតដល់ទីបំផុតក៏មានរឿងឲ្យកើតទុកមានប្រាក់មានលៀបយួរដូចដុំថ្មគ្រួឥតប្រយោជន៍ឥតន័យមិនអាចធ្វើអ្វីបាននៅពេលដែលបាត់បង់កូនបាត់បង់ម្ដាយមាសប្រាក់មិនអាចជួសជុលមិនអាចធ្វើអ្វីឲ្យគាត់រស់មកវិញគាត់ធ្វើឲ្យយើងកើតទុក្ខដោយសារតែវល់ខ្វាយប្រឹងប្រែងរកទទួលទានដោយមិនបានគិតអំពីសេចក្តីសុខរបស់ខ្លួនទិសដៅផ្លូវព្រះធម៌វិញក៏ដូចនោះដែរខ្វះសទ្ធាខ្វះសតិបញ្ញាក្នុងការរក្សាចិត្តមិនស្មោះត្រង់នឹងបុណ្យអ្នកបួសមានសិលតែភ្លេចទិសដៅដោយអង្កត់អុសដុតខ្មៅខូចប្រយោជន៍ទាំងពីរសុខភាពកាយចិត្តគួរប្រព្រឹត្តឲ្យជាប្រយោជន៍1កុំចេះតែសែបសោយចំណីអាហារស្រាបារីផ្លូវចិត្តសម្រួលឥន្ទ្រីហាមអកុសលវិកៈទាំង3 2ហាត់ប្រាណបញ្ចេញជាតិពុលជាដើមផ្លូវចិត្តវឹកហាត់សមាធិកម្ចាត់នៃវិរណៈនិវរណៈធម៌ចម្រើនស្មារតី3កុំលេបថ្នាំផ្ដេសផ្ដាសផ្លូវចិត្តកុំបដិបត្តិធម៌តាមគំនិតឬតាមទិដ្ឋិផ្សេងត្រូវស្វែងយល់ក្នុងវិសុទ្ធិមារសុខភាពផ្លូវកាយប្រាសចាករោគអាយុវែងសុខភាពផ្លូវចិត្តអស់ទិដ្ឋិតណ្ហាបរិនិព្វានព្រះបរមពុទ្ធិសត្វកើតក្នុងត្រកូលចន្ទានមានប្រពន្ធចាញ់គោចង់ផ្លែស្វាយធ្វើប្តីគេត្រូវដោះស្រាយរឿងប្រពន្ធ
ព្រមធ្វើចោលទៅលួចស្វាយក្នុងព្រះឈានជួបរឿងមិនល្អទាំង3 1ខ្លួនឯងជាចោល 2រឿងទៀតនោះបានពោលព្រះទាថាកិច្ចទាំងពួងដែលយើងទាំង3អ្នកធ្វើហើយនេះជាកិច្ចលាមកបុគ្គលទាំងពីរមិនឃើញធម៌អ្នកទាំងពីរឃ្លានចាកប្រក្រតីបុគ្គលណាគឺបុគ្គលពុរោហិតនេះអង្គុយទីទាបអង្រៀនមុនមួយនិងព្រះរាជាប្រផាប់អង្គុយទីខ្ពស់រៀនបន្តមួយព្រះរាជាអតីតជាតិព្រះអនន្តព្រះថ្លានិងព្រះគូពិសាមនុស្សយើងចូលចិត្តកោតសរសើរខ្លាចនិន្ទាតែយើងតែខ្លាចពីនិន្ទាណាស់នោះនៅតែទ្រាំមិនបានក្នុងរឿងនិន្ទាអ្នកដទៃដូច្នេះទើបយើងមិនគួរប្រកាន់ខឹងនឹងអ្នកដែលនិន្ទាយើងឡើយប្រាថ្នារបស់អ្វីក្នុងលោកកុំចេះតែត្រេកអរមុនបានតែបើខកប្រាណកុំចេះតែខូចចិត្តសោកសៅអ្វីវាអញ្ចឹងឯងរមែងប្រព្រឹត្តទៅតាមហេតុត្រឹមត្រូវមិនមែនប្រព្រឹត្តទៅតាមអ្នកណាចង់បាននោះទេតូនឈើតូចដល់ខ្ចីទីបំផុតគឺអាចបំបែកដុំថ្មដែលធំរឹងមាំឲ្យបែកបានថ្ងៃណាមួយយើងនឹងសូមអរគុណខ្លួនឯងដែលបានខិតខំប្រឹងប្រែងមើលថែខ្លួនយើងបានល្អឲ្យបានឆ្លងរួចផុតអំពីឧបសគ្គនៃវដ្តសង្សារដោយវិរិយៈក្នុងសិលសមាធិនិងបញ្ញាគ្រប់រឿងទាំងអស់គឺចិត្តគិតរឿងខ្លះមានក៏បានអប់រំចិត្តតាមដឹងប៉ុន្តែបើមិនមានទេគឺល្អជាងព្រោះរឿងច្រើនពេកអាចនាំឲ្យភ្លេចខ្លួនគិតច្រើនទៅធ្វើឲ្យស្ដុកចង្អៀតចិត្តគួររក្សាចិត្តក្នុងកម្មដ្ឋានណាមួយដើម្បីមិនលំបាកគិតខ្វល់ច្រើនក្នុងរឿងរ៉ាវក្នុងលោកកាន់តែសិក្សាគឺកាន់តែយល់ដឹងលោកនេះបានបង្រៀនយើងថាមិនចាំបាច់គោលគ្រប់ពាក្យដែលបានគិតទាំងមិនចាំបាច់គិតគ្រប់ពាក្យដែលបានឮនោះឡើយ